អើកាស្តអីធ្វើអីហ្នឹងអើកា ពួក ស្ត ឯងមិនឃើញទេយើងកំពុងតែជីកដីដើម្បីធ្វើសួនច្បារហើយដាំផ្ការទល់មុខផ្ទះយើងនឹងណាគឺឯងឃើញទេ ចម្រោះពណ៌ហ្នឹងឯងអើ ទៅហើយ ទៅជាផ្កាសួនច្បារអីទៅ ត្រឹមត្រូវណា ហើយអញ្ចឹងមែនគួយបង្កើតសត្វ បង្កើតសួនសត្វនៅទីនេះដើម្បីអីដែរ ដើម្បីឲ្យសត្វទាំងអស់នៅវិស៊ីស្នេហ៍ធម្មជាតិផ្កាផ្លែប្រងព្រាតល្អមែនហើយឲ្យកាស្ទ័រល្អមែន បើអញ្ចឹងចាំយើងនិទានរឿងឲ្យពួកឯងស្ដាប់ណា វគ្គសត្វចិញ្ចឹមនៅក្នុងសួនសត្វធ្លាក់ខ្លួនឈឺទាំងអស់ថ្ងៃមួយនាយកសួនសត្វបានធ្ងោថា អាលីហិនហើយអស់ហើយហើយមានរឿងស្អីនឹងលោកអឺល្អហើយលោកចវាយស្រុកមកតពេលល្អណាស់អើយក្នុងសួនសត្វរបស់ខ្ញុំសត្វទាំងអស់ឈឺខ្ទេចថាម៉េចមានជំងឺខ្ញុំក៏មិនដឹងដែរអូទ្រីសនឹងក៏ឈឺកាពើក៏ឈឺហើយអាសត្វកង់វែងស្អីគេស៊ីរ៉ារបស់ខ្ញុំវាចេញកទួពេកតែខ្លួនហើយខ្ញុំក៏យ៉ាងម៉េចទៅ ពេទ្យសត្វនៅក្នុងស្រុកទាំងមូលរត់ញាប់ដៃញាប់ជើងដើម្បីបញ្ជូនសត្វទៅពិនិត្យព្យាបាល លោកនាយកអើយខ្ញុំទៅទូរស័ព្ទទៅហៅមិត្តរបស់ខ្ញុំណាស់ដើម្បីយកសត្វទាំងនេះទៅព្យាបាលទាំងអស់នោះក៏បារម្ភអីណាក៏បារម្ភអូយខ្ញុំត្រេកអរខ្លាំងណាស់អើនេះឲ្យទៅយកបាត់របស់ខ្ញុំមកខ្ញុំអត់យល់ពាក្យលោកទេសូមទោសណាស់ខ្ញុំជិះភាសាអំរំធ្វើបាត់បាស់ទេសូមទោសណាស់ឲ្យចុះសួនសត្វរបស់លោកយ៉ាងម៉េចអូយសូមជិះជិះជិះ ពេលនោះលោកដុកទ័រអូវ៉ាក្លិកបានយកសត្វនីមួយៗមកធ្វើការពិសោធន៍គ្រប់សត្វតែម្ដង ហើយនេះអាមួយនេះសុខភាពវាល្អស្រួលបួលទេវាគ្មានឈឺអីទាល់តែសោះវាគ្រាន់តែហេវហត់អស់កន្លះដល់បណ្ដឹងទេណាបើលោកនិយាយខ្ញុំព្រៃអស់ពេកហើយនេះ ក្រោយពីបានពិនិត្យសត្វទាំងអស់គ្រប់ក្បាលទៅឃើញថាពួកសត្វទាំងនេះគ្មានឈឺអ្វីទាំងអស់នោះកន្លងមក4 5ថ្ងៃលោកដុកទ័រក៏វិលត្រឡប់ទៅប្រទេសអាមេរិកវិញ ខ្ញុំសូមអរគុណលោកច្រើនហើយដែរលោកដុកទ័រគឺខ្ញុំអរគុណហើយអើលាសិនហើយណាមួយប្រព័ន្ធពួកវាឲ្យបានល្អអូយរួចចុះអាមួយនេះវិញក៏បាសជួយចង្កានចឹងហើយអើយពិតជាវីបយខ្ញុំអើយខាងរុកដេកដួលអត់ដឹកខ្យល់អីទៀតហើយអើយហើយមានតែមធ្យោបាយមួយទេត្រូវតែបើកមួយសៀវភៅអាស័យដ្ឋានគ្រូពេទ្យទាំងអស់នៅលើពិភពលោកដើម្បីហៅឲ្យគេជួយទៅបាតគ្រូពេទ្យទៅទួគីគ្រូពេទ្យទៅបាតគ្រីសហើយនេះឯកទេសខាងអាលៀបពពកកអើឃើញហើយគ្រូពេទ្យពិសេសអឺពិតជាពិសេសមើលគ្រូពេទ្យទីត្រូវតែទូរស័ព្ទទៅរកគាត់ហើយទៅបាតអាឡូលោកស្រស់ត្រចអូលោកនាយកគាត់ជួនពេលល្អណាស់ខ្ញុំត្រូវជួយដំណើរទៅបង្រៀនសិស្សទៅវិសារីផងណាបរិយនេះខ្ញុំទៅកន្លែងលោកជាបត់ខាតទេខ្ញុំសូមបលោកសាស្ត្រាចារ្យជួយខ្ញុំផងទៅហើយលោកមិនបាច់ព្រួយបារម្ភទេមានខ្ញុំនៅទីនេះហើយមិនបាច់បារម្ភឡើយ លោកសាស្ត្រាចារ្យបានយកប្រដាប់ប្រដាធ្វើការពិសោធន៍មកទាំងអស់មករៀបចំនៅទីនេះដើម្បីធ្វើការពិសោធន៍សត្វដែលឈឺទាំងប្រមាណនៅក្នុងសួនសត្វនេះ ដែលលោកនាយកលោកត្រូវតែថែទាំពួកវាបានសម្រាប់3ថ្ងៃក្រោយមកពួកវាមានកម្លាំងកំហែងឡើងវិញហើយហើយវាជាសះស្បើយឡើងវិញហើយលាសិនហើយ អេលោកស្រីវីរ៉លោកស្រីមានរឿងអីបានជាយំសោកយ៉ាងហ្នឹងលោកស្រីអូហេតុអីបានជាលោកស្រីយំអញ្ចឹងពួកយើងណាចង់បានសិទ្ធិសេរីភាពពេលនេះគេកំពុងតែឲ្យយើងឈឺធ្ងន់ហើយហើយចាំមានគ្រូពេទ្យមកពិនិត្យហើយនៅពួកគេមកពិនិត្យហើយក៏ប៉ុន្តែថាអត់មានឃើញជំងឺអីដែលឈឺនោះទេតែយើងកំពុងតែឈឺធ្ងន់ណាស់ណាតែត្រង់នេះវាតូចពេកណាសួស្តីលោក អា ស្រី យយក៏ដុំខែវាយើងផ្ញើព្រឿនបដែលចូលបស្កាត់ស្វាចូលដល់វាឃើញសត្វទាំងអស់នោះកំពុងតែឈឺទេហ៎ខ្ញុំពិបាកចិត្តខ្លាំង ខ្ញុំ ណាស់ จะทำមានបញ្ចូលបាយមួយជួយទេ អើហើយឆាប់និយាយមកជួបាយទៅហ៎មានអត្ថបទចម្លែកគ្រោះថ្នាក់នៅក្នុងសួនសត្វសូបកា អើលោកនាយកហេតុអីបានជាសួនសត្វបាត់ទ្វារដូច្នេះម៉ែនហើយហេតុអីទៅ សូមលោកក៏ព្រួយបារម្ភអីគ្មានរឿងអីដែលធ្ងន់ធ្ងរខ្លះខ្លះនោះទេដល់ជួយខ្ញុំចុះ អស់គាត់ចេញមកទៅសួរគាត់ទៀតអមែនណា អូเดี๋ยวเดี๋ยวเดี๋ยวគ្នាសូមជួយសូមជួយចូលសូមជួយចូលដល់ពេលនេះអស់រឿងស្អីទៀតហើយសូមជួយ ក្រោយពីបាត់ទ្វារសួនសត្វនេះមកគេសម្លឹងមើលឃើញដូចអត់មានទ្រង់ទេសត្វទាំងអស់វាមានសេរីភាពបន្ទាប់មកទើបគាត់ពង្រីកសួនសត្វនេះឲ្យធំដូចជាវាលមួយសម្រាប់សួនសត្វដទៃទៀតដែលមានសិទ្ធិសេរីភាពគ្រប់គ្រាន់ចាប់តាំងពីពេលនោះមកពួកសត្វទាំងអស់នោះមានសុខភាពល្អប្រសើរជារៀងរហូត សត្វក៏វាត្រូវការសិទ្ធិសេរីភាពដែរ តែការសេរីភាពមែនឲ្យកាស្ទ័រមែនហើយចាំមើលខ្ញុំធំទៅណាខ្ញុំខ្លាចខ្លួនទៅជាគ្រូពេទ្យព្យាបាលសត្វថៃចាំមើលទៅណា អូកាលីនេះជាគំនិតល្អណាស់ណា បើសិនជាឯងខ្លាចទៅជាគ្រូពេទ្យសត្វឯងមានសុខភាពល្អមិនខាននេះណាមែនទេឯងតែពីរអ្នកហ្នឹងមិនចេះទេឲ្យកាស្ទ័រចេះថែរក្សាសត្វបានល្អណាស់ណាដឹងទេឯងថាម៉េចណាម៉េច ណែចេះណាការចិញ្ចឹមសត្វយើងធ្វើយ៉ាងណាកុំឲ្យវាភ័យខ្លាចទៅគឺបានហើយយើងត្រូវចេះថែទាំវានិងថ្នាក់ថ្នមវាឲ្យបានល្អទៅ តែឲ្យធ្វើយ៉ាងណាកុំឲ្យវាភ័យខ្លាចប៉ុន្តែឯងធ្វើខ្ញុំខ្លាចរាល់តែពេលហ្នឹងចាំមើលដល់យើងធំឡើងខ្លាចទៅជាគ្រូពេទ្យបង្ហាត់ពួកឯងកុំឲ្យភ័យខ្លាចអីតទៅទៀតហ្នឹងណាមិនដឹងជារងចាំដល់កាលទៀតទេហើយពេលហ្នឹងនៅតែខ្លាចដដែលហើយងងឹត ហើយ ទៀតណា អីបានជាឯងខ្លាចដល់ពេលយប់វាគ្មានបិសាច អូ ទេទេ យពេលយប់ខ្លាចញ័រខ្លួនហើយងឹតឈឹងមែនណាខ្ញុំឃើញគេញ័រខ្លួនចេះតែថាហើយថាអីមែនហ្នឹងណា អើណែនិយាយចឹងចាំយើងទៀនរឿងឯងមួយដល់ អូចឹងនិយាយរឿងតែឲ្យកាស្ទ័រ